ba. ไปจบก็ធ្លាប់មានបងប្អូនបាត់បង្គោលឲ្យខ្ញុំយូរហើយបើគិតយូរចង់មួយឆ្នាំមិនដឹងអូចមែនតើអូចលង្កហោមនេះឲ្យខ្ញុំដោយសារគាត់ឃើញអាសត្វភេហ្នឹងវានិយាយទៅគឺឃើញវាចង់និយាយដូចកំព្រាបាត់ម៉ែបាត់ឪហើយតែអញ្ចឹងគេយូរមកបង្គោលឲ្យខ្ញុំវាថាមិនដឹងយូរទៅបង្គោលឲ្យអ្នកណាឥឡូវហេតុតែអញ្ចឹងឥឡូវមកដល់តលពេលនេះឥឡូវគេឡើងធំហើយឥឡូវឡើងធំហើយមៀតឡើងមៀតឡើងអីហើយនិយាយចំពូរបស់មិញច្រើនហ្នឹងបាទពូធំចង់ទីទឹកក្បាលពូបាទចាស្ដាយគឺឥឡូវសាធិនេះបានធំធាត់ស្អាតបាទហើយក៏សบายចិត្តតែគ្នាបានរស់រៀនមានជីវិតមករាល់សប្ដាហ៍នេះបាទដល់ម៉ែអើនៅណែនេះអានោះធ្លាដល់ហ្នឹងអរគុណច្រើនសម្រាប់តាមដានវីដេអូដ៏ខ្លីមួយនេះគឺចង់បង្ហាញថាកូនសត្វភេដែលគេបកលឲ្យខ្ញុំប៉ិនតសក់ដូចមែនតើហើយគេឃើញវាចង់និយាយថាដូចខ្ញុំបាននិយាយមិញអញ្ចឹងគឺកំព្រាម៉ែអើឃើញមានដល់ហ្នឹងហើយគេរើសបានមកគេយកមកបកលឲ្យខ្ញុំបាទនៅខេតស្អីគេទេខ្ញុំចាំមិនបានទៅតែនោះណែសាំងមែនតើតែពេលទៅគាត់នៅជាមួយយើងរហូតមកហើយហើយដាក់ដៃអញ្ចឹងគេចិត្តមក